នេះបងប្អូនម្នាក់អើយកែវរបស់ឲ្យតែឃើញកែវរបស់អីខ្ជុបជូត color អីស្អាតស្អាតអត់បានបងប្អូនម្នាក់ថ្ងៃនេះមកដើរ shopping នៅ TJ Maxx បងប្អូននេះបងប្អូន TJ Maxx លក់របស់ល្អល្អណាបងប្អូនមកគ្រឿងនេះគឺគ្រឿងកលៃណាបងប្អូនមិនគ្រឿងមែនតែនណាកលៃនេះគ្រឿងមែនតែនបងប្អូនអានោះមិញគ្រឿងកលៃនេះគ្រឿងផ្លាទីនតែផ្លាទីនវាដូចទឹក5អីចឹងណាបងប្អូនគៀបបងប្អូននេះទឹកគៀបអូយនេះខ្ជូតណាស់អូអានេះក៏ខ្ជូតដែរបងប្អូនណាមានរូបត្រីស្អាតដល់ហើយអាចមានកូនស្រីនឹងគេបើមានកូនស្រីទិញឲ្យបែបពេលខ្លះទិញទៅទិញបានដល់ឲ្យក្មួយបងប្អូនស្អាតស្អាតនេះសិតតាបូបងប្អូនបូពេលយើងងូតទឹកហើយអីចឹងណាយើងយកមកនេះសក់យើងខ្ជូតខ្ជូតនេះស្អាតស្អាតមែនបងប្អូនមែនកន្លែងជើងក្រិនបងប្អូនជើងយើងក្រិនតែយើងយកនេះយកមកឈូសវាពេលយើងយុចាស់ទៅស្បែកវាលេងដោះល្អបងប្អូនវាក្រិនចាំយើងប្រាប្រាប់ឈូសនេះបងប្អូននេះបងប្អូនម្នាក់កន្លែងសក់កន្លែង skin care សាប៊ូអីចឹងណាបងប្អូនតាមម្ដងនេះកន្លែងនេះសិតលក់កន្លែងគ្រឿងវ៉ាលីបងប្អូនអូម្ដងនេះដាក់វ៉ាលីច្រើនមែនតើម្ដងអត់សូវដាក់ទេមើលបងប្អូនម្នាក់ធោម្នាក់ស្អាតស្អាតដល់ម្នាក់ខ្ជូតដល់ហើយអូយម្នាក់បងប្អូនម្នាក់ស្អាតដល់ហើយតម្លៃវាមួយម៉ានអត់ខ្លា125ដុល្លារបងប្អូនទៅស្អាតណាស្អាតមែនតើពណ៌ color វាតែឃើញស្រឡាញ់ពណ៌ចឹងតែអត់ទៅចិត្តយកមកដាក់តាំងផ្ទះពួកអីវា color រីកវាច្រើនពេកកន្លែងនេះសក់កន្លែង flushy របស់កូនក្មេងនេះមកដល់កន្លែងសិតតកន្លែងខ្នើយដាក់លើ sofa បងប្អូនម្នាក់បងប្អូនម្នាក់ខ្ជូតដល់ហើយអូយម្នាក់បងប្អូនម្នាក់អូយស្អាតមែនតែនមើលតម្លៃវាប្រហែលបងប្អូនម្នាក់ស្អាតដល់ហើយម្នាក់នេះកាកលាបខាងក្នុងក៏ស្អាតដែរបងប្អូនម្នាក់ស្អាតស្អាតដល់ហើយបងប្អូនមកធូរនេះស្អាតហើយណាដាក់ទូឡាដាក់ក្នុងបន្ទប់ទឹកឲ្យវាក្អូបបងប្អូនម្នាក់នេះសារចានឆ្នាំងបងប្អូនច្រើនមែនតើកន្លែងនេះស្អាតដល់ហើយម្នាក់បងប្អូនម្នាក់ដាក់ចានស្អាតមែនតើជូតជូតមកមានកូនដើរទៀតយ៉ាងចាំស្អាតដល់ស្អាតមែន10ដុល្លារបងប្អូនស្អាតដល់13ដុល្លារមានរូបស្អាតស្អាតបងប្អូនម្នាក់មើលកែវអឺបងប្អូនមើលកែវនេះខ្ជូតដល់ហើយមើលស្អាតហ្នឹងតែវារៀងស្ដើងបងប្អូននេះមានផ្កាអីម្នាក់ស្អាតស្អាតដល់ហើយមើលប៉ុណ្ណឹងបានហើយបងប្អូនអើយមកលើមកចាប់ដើមគិតលុយហើយ
Thank you.